បាទតែសិជននៅក្នុងដំណើរទស្សនកិច្ចរបស់លោកជំទាវអាវិនរ៉ាលីខេតិកាក្រសួងសុខាភិបាលកម្ពុជារួមនឹងលោកជំទាវលីអៃឡែនប្រធានអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជានៅថ្ងៃនេះទៅកាន់ខេត្តរតនគិរីដើម្បីស្វែងយល់អំពីកូវីដ-19ក៏ដូចជាជំងឺគ្រុនចាញ់ជាលទ្ធផលក្រោយបញ្ចប់នៅទស្សនកិច្ចនៅក្នុងខេត្តនេះលោកជំទាវបានវាតម្លៃទៅលើការប្រឹងប្រែងរបស់មន្ត្រីក្រមអាវាតក៏ដូចជាសមាជិកនៅក្នុងខេត្តនេះដែលប
2020នេះលោកជំទាវអៅវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងប្រធានអង្គការសុខភាពពិភពលោកប្រចាំប្រទេសកម្ពុជាគឺលោកជំទាវលីអៃឡែនបានអញ្ជើញបំពេញទស្សនកិច្ចនៅក្នុងទឹកដីខេត្តរតនគិរីហើយនៅក្នុងកិច្ចដំណើរទស្សនកិច្ចនេះគឺលោកជំទាវអៅវ៉ាន់ឌិនក៏បានលើកឡើងអំពីសមិទ្ធផលជាច្រើនដែលក្នុងដំណើរទស្សនកិច្ចនេះគឺលោកជំទាវបានជួបពិភាក្សាជាមួយនឹងអភិបាលខេត្តរតនគិរីដើម្បីពិភាក្សាអំពីដំណោះស្រាយបន្ថែមទៀតទាក់ទងទៅនឹងជំងឺ COVID-19 ក៏ដូចជាជំងឺគ្រុនចាញ់នៅក្នុងខេត្តរតនគិរីក៏ដូចជាការជំរុញបន្ថែមធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋនៅក្នុងទឹកដីខេត្តរតនគិរីភ្ញៀវទេសចរដែលមកលេងនៅក្នុងខេត្តរតនគិរីយល់ដឹងនឹងវិធីបង្ការការពារពីជំងឺ COVID-19 ក្រៅពីនេះលោកជំទាវអៅវ៉ាន់ឌិនក៏បានអញ្ជើញទៅចុះពិនិត្យមើលកន្លែងចាក់តាលេខស័កស្ថិតនៅក្នុងខេត្តរតនគិរីដែលជាខេត្តមួយគ្មានអ្នកកើតជំងឺ COVID-19 បើទោះបីថាខេត្តរតនគិរីគ្មានអ្នកកើតជំងឺ COVID-19 ក៏ដោយក៏ខេត្តនេះត្រូវតែត្រៀមបង្ការនឹងការពារទុកជាមុនប្រសិនបើយើងមិនបង្ការនឹងការពារទុកជាមុនទេជំងឺ COVID-19 អាចនឹងកើតមានឡើងដោយសារតែនៅពេលនេះជំងឺ COVID-19 គឺមិនទាន់មានថ្នាំបង្ការឬមួយក៏ព្យាបាលបាននោះទេឥឡូវនេះដើម្បីលំអិតទៅនឹងដំណើរទស្សនកិច្ចក៏ដូចជាលទ្ធផលនៅក្នុងទឹកដីខេត្តរតនគិរីសម្រាប់ថ្ងៃទី1នៃដំណើរទស្សនកិច្ចរបស់លោកជំទាវអៅវ៉ាន់ឌិនក៏ដូចជាប្រធានអង្គការសុខភាពពិភពលោកប្រចាំប្រទេសកម្ពុជានៅថ្ងៃនេះតទៅនេះសូមអញ្ជើញទស្សនាការលើកឡើងពីលោកជំទាវអៅវ៉ាន់ឌិនដូចតទៅពីព្រោះការឆ្លើយតបទៅលើជំងឺឆ្លងខ្ញុំនិយាយជំងឺឆ្លងចុះព្រោះថ្ងៃនេះយើងនិយាយ COVID តែថ្ងៃក្រោយទៅគេលោវាមិនមែន COVID វារឿងអីទៀតអ្វីដែលសំខាន់យើងត្រូវតែត្រៀមលក្ខណៈយើងត្រូវតែចេះឆក់យកនៅឱកាសយើងហៅថា opportunity មានន័យថាឱកាសដ៏ល្អហើយទន្ទឹមនឹងការត្រៀមលក្ខណៈនៅការវិលត្រឡប់មកវិញនៅរលកទី2នៃ COVID-19 នេះប៉ុន្តែយើងត្រូវតែត្រៀមលក្ខណៈជំរុញចេះឆក់ឱកាសនេះដើម្បីធ្វើយ៉ាងណាពង្រឹងនៅវិស័យសុខាភិបាលវិស័យថែទាំសុខភាពនិងសុខុមាលភាពបងប្អូនប្រជាពលរដ្ឋយើងនេះមួយជំហានទៀតទន្ទឹមនឹងនោះយន្តការនៃការត្រួតពិនិត្យគឺជាការចាំបាច់ចា៎ដែលមន្ទីរសុខាភិបាលខេត្តក៏ដូចជាអញ្ញាធិការខេត្តលោកនៅមានការចាត់ចែងជាបន្តទៀតដើម្បីធ្វើយ៉ាងណាកុំឲ្យមានការផ្ទុះចេញនៅរលកទី2ចេញពីខាងខេត្តភូមិភាគឥសានរបស់យើងចា៎ពីព្រោះដោយសារបងប្អូនគាត់ចល័តច្រើននឹងឯងដែលយើងត្រូវតែដាក់នៅការព្រួយបារម្ភហើយនឹងទន្ទឹមនឹងការព្រួយបារម្ភរបស់យើងយើងត្រូវចេះប្រែក្លាយនៅការព្រួយបារម្ភរបស់យើងទៅជាចំណុចបរិសកម្មទៅជាសកម្មភាពបរិសកម្មដើម្បីឆ្លើយតបទៅនឹងការទប់ស្កាត់នៃការរីករាលដាលនៃជំងឺឆ្លងនៅក្នុងខេត្តរតនគិរីនេះហើយខ្ញុំសង្ឃឹមថាតាំងពីខេត្តមណ្ឌលតាំងពីខេត្តកំពង់ឆ្នាំងរហូតមកដល់ខេត្តមណ្ឌលគិរីហើយរហូតមកដល់ខេត្តរតនគិរីនេះយើងសង្កេតឃើញហើយថាអាជ្ញាធរមូលដ្ឋានលោកបានខិតខំអស់ពីកម្លាំងកាយកម្លាំងចិត្តហើយចា៎លោកបានយកចិត្តទុកដាក់ខ្ពស់ចា៎នៅក្នុងការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលជាមួយនឹងក្រសួងសុខាភិបាលដើម្បីសុខភាពនិងសុខុមាលភាពបងប្អូនប្រជាពលរដ្ឋរបស់យើងចា៎ប៉ុន្តែអ្វីដែលយើងត្រូវសម្លឹងបន្តទៀតទាំងអស់គ្នាចាទាំងអស់គ្នាអ្វីដែលបានកើតឡើងហើយវាកើតហើយអ្វីដែលយើងបានធ្វើយើងធ្វើហើយក៏ប៉ុន្តែអ្វីដែលយើងត្រូវចេះគិតគូរតទៀតនោះគឺដំណើរទៅមុខចាដំណើរទៅមុខនេះពីឥឡូវរហូតទៅដល់ចុងឆ្នាំអ្វីដែលយើងបានជំរុញបន្ថែមទៀតនោះគឺការពង្រឹងនៅធនធានមនុស្សរបស់យើងចាការត្រៀមលក្ខណៈសម្បត្តិប្រសិនបើមានការផ្ទុះឡើងនៅជំងឺឆ្លងដោយយថាហេតុដោយហេតុការណាមួយនោះ
មានន័យថាយើងបានត្រៀមលក្ខណៈរួចរាល់ជាស្រេចដើម្បីជួយទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងអញ្ចឹងការងារដែលត្រូវតែជំរុញទៅដល់សហគមន៍នេះគឺជាការចាំបាច់ការងារអប់រំសុខភាពចុងក្រោយចាយើងនៅតែទទូចហើយទទូចទៀតថាការងារអប់រំសុខភាពនេះគឺជាចំណុចដែលមិនអាចខ្វះបានទេជាសកម្មភាពដែលមិនអាចខ្វះបានអញ្ចឹងសូមឲ្យមន្ត្រីសុខាភិបាលខេត្តក៏ដូចជាអញ្ញាធិការខេត្តនេះលោកលើកលោកយ៉ាងណាដើម្បីបន្តនៅការអប់រំសុខភាពនេះជូនដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដើម្បីឲ្យលោកកាន់តែមានការយល់ដឹងហើយកុំឲ្យភ្លេចចាកុំឲ្យភ្លេចអំពីវិធានការការពាររបស់ខ្លួនដើម្បីចូលរួមចំណែកទាំងអស់គ្នាដោយមានការចូលរួមពីសហគមន៍ទៅអន្តរកម្មរបស់យើងទទួលបាននៅជោគជ័យប្រិមត្តទស្សនិកជនជាទីគោរពរាប់អានបន្ទាប់ពីប្រិមត្តបានទស្សនាការលើកឡើងប្រសាសន៍របស់លោកជំទាវអៅវ៉ាន់ឌិនជុំវិញលទ្ធផលដំណើរទស្សនកិច្ចនៅក្នុងទឹកដីខេត្តរតនគិរីហើយនៅក្នុងដំណើរទស្សនកិច្ចនេះលោកជំទាវក៏បានជំរុញបន្ថែមទៅដល់មន្ត្រីក្រមអាវាតត្រូវយកចិត្តទុកដាក់ពីជំងឺ COVID-19 ក៏ដូចជាជំងឺផ្សេងៗដែលអាចនឹងកើតមានឡើងនៅក្នុងទឹកដីខេត្តរតនគិរីផងដែរប្រិមត្តទស្សនិកជននៅក្នុងនេះខ្ញុំបាទទូចសោភ័ណរាយការណ៍ពីខេត្តរតនគិរី